Bà sụt đây nè tầng ở khía ngày ní dương một phơ video short đại video short ní dương ai phơ post lên YouTube TikTok ឬក៏ Facebook បានប្រភេទវីដេអូ short គឺជាវីដេអូដែលមានរយៈពេលនាទីខ្លីដែលយើងងាយស្រួលក្នុងការធ្វើហើយការធ្វើរបស់ខ្ញុំនៅថ្ងៃនេះគឺប្រើប្រាស់ AI សុទ្ធតែម្ដងមុននឹងចូលដល់វីដេអូនេះសូមអ្នកទាំងអស់គ្នាចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានការចែករំលែកថ្មីៗរបស់ខ្ញុំចឹងវីដេអូនេះគឺជាវីដេអូមួយដកស្រង់ចេញពីកញ្ចប់ Premiere ដែលខ្ញុំនឹងផ្ដល់ជូនដោយឥតគិតថ្លៃនៅពេលខាងមុខនេះចឹងការធ្វើមេតិការបស់យើងថ្ងៃនេះគឺយើងធ្វើអំពីវីដេអូសត្វបក្សីជាវីដេអូប្រភេទ short ចឹងមានតាមជំហាននីមួយៗខ្ញុំនឹងដាក់ script នេះខាងក្រោម description អ្នកទាំងអស់គ្នាអាចទៅយកបានឬក៏នៅក្នុង comment នៃវីដេអូរបស់ខ្ញុំចឹងយើងត្រូវអនុវត្តតាមជំហាននីមួយៗដើម្បីធ្វើទទួលបានជោគជ័យជំហានទី1នេះគឺការទៅរករូបភាពមានន័យថាអ្នកទាំងអស់គ្នាត្រូវមានរូបភាពមួយសិនចឹងគេឲ្យយើងទៅរករូបភាពនៅក្នុង website Pinterest អ្នកទាំងអស់គ្នាអាចធ្វើការ select link នេះរួចយកពាក្យថា copy ឬក៏ Ctrl C នៅលើ keyboard របស់យើងមានវិធីមួយទៀតគឺយើងចុច Ctrl ឲ្យជាប់នៅលើ keyboard ហើយចុច click លើ link ហ្នឹងចឹងនឹង auto បើកទៅកាន់ browser របស់យើងកន្លែងនេះគឺអាស្រ័យទៅលើអ្នកទាំងអស់គ្នាបើសិនបើអ្នកទាំងអស់គ្នា set default Microsoft Edge វាបើកទៅកាន់ Microsoft Edge បើសិន set default Google Chrome នឹងបើកទៅកាន់ Google Chrome បាទអញ្ចឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាធ្វើនៅលើ Google Chrome ដើម្បីងាយស្រួលអញ្ចឹងខ្ញុំធ្វើការ select ខ្ញុំធ្វើការ Ctrl C ដើម្បីទៅផាសនៅកាន់ Google Chrome អញ្ចឹងអ្នកទាំងអស់គ្នាបើក Google Chrome មួយមកតទៅទៀតធ្វើការ mouse ស្ដាំយកពាក្យថា ផាសឬក៏ Ctrl V ហើយ enterចឹង website នេះសម្រាប់យើងរករូបភាពបើសិនបើអ្នកទាំងអស់គ្នាអត់ទាន់បានធ្វើការ sign in ទេសូមធ្វើការ sign in ជាមួយនឹង Google account មកគឺងាយស្រួលទេបាទបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវស្វែងរកពាក្យថា bird BI or DI បាទគឺយើងស្វែងរករូបសត្វមួយដើម្បីយកទៅធ្វើជាវីដេអូចឹងអ្នកទាំងអស់គ្នាធ្វើការស្វែងរកមកខ្ញុំស្វែងរករូបមួយដែលខ្ញុំពេញចិត្តបាទអញ្ចឹងយើងចុច click លើរូបមួយហ្នឹងហើយគេមានជម្រើសរូបផ្សេងទៀតឲ្យយើងអាចមើលបានអញ្ចឹងយើងព្យាយាម click រកមើលរូបភាពដែលយើងគិតថាធ្វើទៅល្អអញ្ចឹងប្រភេទដែលគេផុសនៅលើ Pinterest នេះវាជាវីដេអូប៉ុន្តែយើងអាច download វាជារូបភាពបានក្នុងការយកទៅធ្វើបាទខ្ញុំបន្តរកទៀតអញ្ចឹងរូបភាពនេះអ្នកនរគ្នាឆ្លាញ់មួយណាយកតាមចិត្តរបស់យើងមកខ្ញុំឆ្លាញ់មួយណាគឺខ្ញុំយកតាមចិត្តរបស់ខ្ញុំដែរអញ្ចឹងខ្ញុំឆ្លាញ់មួយនេះអញ្ចឹងបន្តមកទៀតអ្នកនរគ្នាមើលកន្លែងណាដែលមានត្រី3នេះចុចលើហ្នឹងយកពាក្យថា download iMac មានន័យថាយើង download យកជាប្រភេទរូបភាពអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នា download iMac ហ្នឹងនឹងចូលទៅកាន់ម៉ាស៊ីនកុំព្យូទ័ររបស់យើងអញ្ចឹងយើងទៅមើលការណែនាំបន្តទៀតគេឲ្យយើងធ្វើការបាទជំហានទី2នេះយករូបភាពហ្នឹង generate ទៅជា prompt មានន័យថាយើងអត់យករូបភាពរបស់គេហ្នឹងមក generate ជាវីដេអូភ្លាមៗទេព្រោះវាជាប់ copyright របស់គេអញ្ចឹងយើងយករូបភាពហ្នឹងបង្កើតទៅជារូបភាពទម្រង់ថ្មីមួយទៀតដែលស្តៀងហ្នឹងបន្ទាប់ទៀតបានយើងយករូបភាពហ្នឹងទៅបង្កើតជាវីដេអូអញ្ចឹងវាคล้ายជារបស់ original របស់យើងមានន័យថា original AI របស់យើងហើយបាទអញ្ចឹងមិនមែនយកពីគេមិនជាប់ copyright របស់គេទៀតទេអញ្ចឹងជំហានទី2នេះអ្នកនរគ្នាទៅកាន់ website iMac Art នេះយើងធ្វើការ select មកបាទបន្ទាប់ទៀត copy មកយើងបើកទៅកាន់ Google Chrome ហើយធ្វើការបើក tab ថ្មីហើយផាសវាមកហើយ enter បាទអញ្ចឹងអ្នកនរគ្នាទៅកាន់ website iMac Art ហ្នឹងបើអត់ទាន់មាន account អីធ្វើការបាទ sign in account ឲ្យមកបាទអញ្ចឹង sign in ព្យាយាម sign in ជាមួយនឹង Google Chrome
បន្ទាប់ពី sign in ហើយសូមឲ្យអ្នកនរគ្នាបិទសិនបាទអ្នកនរគ្នាបិទវាមកបិទហើយធ្វើការបាទធ្វើការ select បាទ select លើ link ហ្នឹងម្ដងទៀតបាទហើយ copy បន្ទាប់ទៀតផាសវាហើយ enter ទៀតបាទអញ្ចឹងនៅពេលអ្នកនរគ្នា sign in ហើយបិទហើយទៅបើកវាម្ដងទៀតបន្ទាប់ទៀតអ្នកនរគ្នាយកពាក្យថា iMake Studio បាទអញ្ចឹងអ្នកនរគ្នាត្រូវយកពាក្យថា take to iMake អញ្ចឹងចុចលើហ្នឹងមកអញ្ចឹងមុនហ្នឹងយើងបានdownload រូបភាពមួយបាទបន្ទាប់ទៀតអ្នកនរគ្នា scroll កន្លែងឆ្វេងនេះមកក្រោមមកបាទ scroll មកក្រោមមកហើយមានពាក្យថាបាទ drag your iMake here បាទមានតែ click upload អញ្ចឹងយើងចុច click មកអញ្ចឹងយើងទៅរករូបភាពដែលយើងបាន download មុនហ្នឹងបាទរូបមួយនេះខ្ញុំចុចលើហ្នឹងបន្ទាប់ទៀតខ្ញុំចុច open បន្ទាប់ទៀតចុច crop iMake បាទប៉ុន្តែមុននឹង crop iMake សូមអ្នកនរគ្នាមើល size នេះបាទអញ្ចឹងប្រភេទវីដេអូ short គឺយើងយកជាប្រឈរអញ្ចឹងអ្នកនរគ្នាយកຂະຫນាតវា 9x16 នេះបាទ9x16 នេះអញ្ចឹងជាຂະຫນាតប្រឈរបាទ5x2 នេះក៏ຂະຫນាតប្រឈរដែរតែវាវែងជាងអញ្ចឹងទៅបាទអញ្ចឹងវាមានតាមຂະຫນាតផ្សេងៗអញ្ចឹងខ្ញុំយក9x16 នេះហើយចុច crop iMake អញ្ចឹងរងចាំអញ្ចឹងអ្នកនរគ្នានឹងទទួលបាន Pro បែបនេះមានន័យថាយើងយករូបភាពមួយមកធ្វើជាគំរូដើម្បីបង្កើតទៅជា Pro បន្ទាប់ទៀតបានយើងយក Pro ហ្នឹងទៅ generate ជារូបភាពថ្មីមួយទៀតបាទអញ្ចឹងយើងទៅមើលការណែនាំបន្ទាប់ទៀតគឺជំហានទី3បាទការបង្កើតរូបភាពអញ្ចឹងអ្នកនរគ្នាចូលទៅកាន់ website មួយឈ្មោះថា Pixlumen បាទអញ្ចឹងអ្នកនរគ្នាអាច select link នេះបានធ្វើការ copy មកហើយបើកទៅកាន់ Google Chrome យើងបើក tab ថ្មីមួយទៀតមកហើយធ្វើការមកស្ដាំផាសបាទ enter មកចឹងយើងយកពាក្យថា launch app តបទៀតអ្នកនរគ្នា sign in ជាមួយ Google account មកបាទខ្ញុំចុច Google នេះតបទៀតចុចលើ Google របស់យើងហើយចុច continue ចឹងរងចាំចឹងដល់ពេល continue បានគឺវាចេញបែបហ្នឹងចឹងអ្នកនរគ្នាចុចពាក្យថា gallery បាទចឹងអ្នកនរគ្នាមកមើលកន្លែងក្រោមនេះបន្តិចគេដាក់ថា get free បាទនេះចឹងគេប្រាប់យើងថា zone for a 3 day បាទបន្ទាប់ទៀតគេថា unlimited generation មានន័យថាគេ free ឲ្យយើង3ថ្ងៃយើងអាច generate ប្រហែលរូបក៏បានដែរអត់ដែនកំណត់ទេបាទបន្ទាប់ពី3ថ្ងៃក្រោយគេត្រូវការឲ្យយើង register បង់លុយអីចឹងទៅបាទអញ្ចឹងអ្នកនរគ្នាមុនហ្នឹងយើងបាននេះយើងទៅកាន់ website នេះមកខ្ញុំបិទអានេះមកព្រោះអានេះវា Lumen ដែលយើងបង្កើត account ទេបាទអញ្ចឹងនេះគឺជាបាទអ្នកគ្នាមកមើលមើលនេះចុចលើនេះមកបាទអញ្ចឹងនេះគឺជា Pro បាទ Pro ដែលបង្កើតចេញពីរូបភាពដែលយើងបាន upload ហ្នឹងអញ្ចឹងយើង select វាទាំងអស់បាទ Control A មកហើយធ្វើការបាទ select ទាំងអស់មានន័យថាអ្នកគ្នាអាច select វាទាំងអស់ឬក៏ចុច Control A មកវា select ទាំងអស់ហើយបាទតទៅទៀតមកស្ដាំយកពាក្យថា copy ហើយយើងទៅកាន់បាទ website Lumen តទៅទៀតអ្នកគ្នាចុចចូលកន្លែង gallery បាទអញ្ចឹងយកពាក្យថា create បាទហើយចុច start មកហើយកន្លែងនេះអាចខ្វាយបានបាទព្រោះចុចតាមគេយូរបាទអញ្ចឹងអ្នកគ្នាត្រូវមើលនេះកន្លែងនេះកន្លែង describe your iMake បាទមានន័យថាយើងត្រូវការផាស Prom ហ្នឹងមកស្ដាំយកពាក្យថាផាសមកបាទអញ្ចឹង Prom ដែលយើងបាន copy ចេញពី website iMake Art នេះបាទអញ្ចឹងយើងទៅកាន់ Lumen របស់យើងទៀតបន្ទាប់ទៀតកន្លែងនេះគឺជាកន្លែងប្រភេទຂະຫນាតរូបភាពដូចមុនអញ្ចឹងគឺទម្រង់រូបភាពយើងយក9x6នេះមកជារូបភាពបញ្ឈរហើយចុចពាក្យចុចកន្លែងនេះមកគេដាក់សញ្ញា upload ហ្នឹងបាទចុចមកចឹងសូមធ្វើការរងចាំ AI នឹង generate រូបភាពរបស់យើងចឹងអ្នកគ្នាធ្វើការចុច download បាទរូបភាពមួយហ្នឹងមកបាទចឹង download ទៅកាន់ម៉ាស៊ីនកុំព្យូទ័ររបស់យើងចឹងយើងទៅកាន់ website Pinterest របស់យើងទៀតខ្ញុំទៅរកមើលរូបភាពមួយពីរទៀតបាទចឹងខ្ញុំសូមរករូបភាពបន្ថែមទៀតសិនដើម្បីយក generate វីដេអូឲ្យបានច្រើនបន្តិច
បាទខ្ញុំយកមួយនេះយើងចូលកន្លែង track 3ចូលពាក្យថា download iMac បាទតោះទៀតយើងទៅកាន់ website របស់យើងនេះគឺ website iMac Art យើងធ្វើការដាក់ cursor កន្លែងនេះហើយធ្វើការលុបអាចាស់ហ្នឹងមកតោះទៀតយើង upload អាថ្មីបាទយើង upload មែននេះជារូបភាពដែលយើង download ក្រោយគេនេះបាទតោះទៀតហើយកន្លែងនេះយើងអាច select យកຂະຫນាតទៅជា9:6វិញបាទហើយចុច crop iMac ចឹងរងចាំបន្តិចនេះតទៅទៀតអ្នកនរគ្នា Ctrl A បាទធ្វើការ copy prompt ហ្នឹងយកទៅដាក់ Lumen ទៀតចឹងដាក់ថ្មីទៀតអ្នកនរគ្នាធ្វើការបាទផាសមកចឹងកន្លែងនេះដូចគ្នាយើងពិនិត្យមើលទៅបើត្រូវនឹងហើយយើងមិនបាច់ធ្វើអីទៀតទេយើងចុចបាទឲ្យ generate មកចឹងរងចាំការ generate ចឹងបញ្ជាក់ឡើងវិញគឺយើងធ្វើការ generate prompt ទៅជារូបភាពបាទចឹងអាចចុច download នេះបានចឹងយើងបាន download រូបភាពបាន2ហើយបាទចឹងជំហានបន្ទាប់អ្នកទាំងអស់គ្នាធ្វើការបាទទៅមើលការណែនាំរបស់គេចឹងគេប្រាប់យើងជំហានទី4នេះគឺការបង្កើតជាវីដេអូចឹងគេឲ្យយើងទៅកាន់ website Google AI Studio បាទដែលខ្ញុំតែងតែធ្វើការបង្ហាញជាច្រើនហើយចឹងអ្នកនរគ្នាអាចធ្វើការselect លើ link នឹងបាន select លើ link មក copy តទៅទៀតយើងបើកទៅកាន់ Google Chrome ហើយបើក tab ថ្មីមួយទៀតហើយ Ctrl V ដើម្បីផាស enter មក sorry ខ្ញុំសូមបិទសិនបាទជិះយើង enter មកចឹងបន្ទាប់មកទៀតអ្នកនរគ្នាធ្វើការ sign in វាមកបើថ្មីដោយសារខ្ញុំបាន sign in ហើយយកពាក្យថា Drive Gemini បាទហើយ tick វាទាំងអស់មកបាទ accept ចឹងបន្ទាប់ទៀតអ្នកនរគ្នាមកមើលពាក្យថា generate media នេះបន្ទាប់ទៀតយើងយក VEO ដើម្បីបង្កើតជាវីដេអូចឹងមុនហ្នឹងយើងបាន generate ទៅជារូបភាពបាទ generate ទៅជារូបភាពនេះចឹងឥឡូវនេះយើងដល់ការធ្វើវីដេអូរបស់យើងបន្តចឹងអ្នកនរគ្នាមកមើលកន្លែង upload រូបភាពនេះបន្ទាប់ទៀតយកពាក្យ allow access ចឹង continue ជាមួយ account របស់យើងមកបន្ទាប់ទៀតយើងចុចម្ដងទៀតធ្វើការ upload រូបភាពចឹងយើងទៅរករូបភាពដែលយើងបាន generate មកគឺមាន2រូបភាពបាទរូបភាពនេះមួយនិងរូបភាពនេះមួយបាទចឹងខ្ញុំចុចលើរូបភាពទី1ចុច open បន្ទាប់ទៀតអ្នកនរគ្នាចុច acknowledge នេះមកហើយចុច run មកបាទចឹងបើ run ទី1 error ចេញកំហុសអីចុច run ទៀត run ដល់វាចេញបាទចុច click រហូតណាកន្លែងហ្នឹងគឺគេក៏បានបញ្ជាក់ប្រាប់យើងផងដែរថាចុចម្ដងហើយម្ដងទៀតបាទបើសិនបើមានបញ្ហាអីsorry យើងខុសហើយដោយសារຂະຫນាតនេះគឺយើងយកផ្ដេកបាត់ហើយបាទអញ្ចឹងអ្នកនរគ្នា refresh ឡើងវិញមកឲ្យវាមកដើមវិញសិនបាទខ្ញុំអត់ទាន់បានកំណត់អញ្ចឹងអ្នកនរគ្នាធ្វើការទៅរករូបភាពសារថ្មីបាទដោយសារមុននេះយើងអត់ទាន់បានកំណត់ຂະຫນាតអញ្ចឹងចេញមកប្រកាសជាខុសហើយបាទយើងយករូបភាពទី1ហ្នឹង open តទៅទៀតអ្នកនរគ្នាយកຂະຫນាត 9:6 នេះដើម្បី generate ជារូបភាពsorry ជាវីដេអូបញ្ឈរបាទចឹងកន្លែងនេះគេមាននាទីឲ្យយើងចង់យកប្រហែលនាទីវិនាទីយើងយក8វិនាទីដែលវែងជាងគេបំផុតបាទតទៅទៀតយើងចុច run នេះដូចបញ្ជាក់អញ្ចឹងបើសិន run អត់ចេញវាចេញកំហុសអី run ទៀតបាទចឹងរងចាំបន្តិចឥឡូវនេះការ generate បានរួចរាល់ហើយអញ្ចឹងអ្នកនរគ្នាអាច preview វីដេអូនឹងបានចុច play នេះមកអញ្ចឹងវីដេអូនឹងវាមានបាទជាចលនាមានទៅជាវីដេអូបាទអញ្ចឹងពីមុនជារូបភាពទេបាទអញ្ចឹងយើងបានវីដេអូមួយអ្នកនរគ្នាធ្វើការ download មកអញ្ចឹងនឹង download ចូលទៅកាន់ម៉ាស៊ីនកុំព្យូទ័ររបស់យើងអញ្ចឹងអ្នកនរគ្នាអាចចុចលុបអានេះចោលបាទបន្ទាប់ទៀតធ្វើការ upload រូបមួយទៀតបាទ
ចឹងរូបចុងក្រោយនេះយើងធ្វើការ select មកចុច open ចឹងຂະຫນາດវាត្រូវអីដូចមុនដដែលតោះទៀតយើងចុច run មក ចឹងយើងអាច preview វីដេអូរបស់យើងដូចមុនបាទចឹងវាខ្លាយជាវីដេអូហើយចឹងបាទគឺ generate មកស្អាតខ្លាំងបាទចឹងអ្នកនរគ្នាអាចធ្វើការ download ទៅមួយទៀតចឹងខ្ញុំឧទាហរណ៍ខ្ញុំបង្កើតតែ2វីដេអូហ្នឹងទេដើម្បីបង្ហាញអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចបង្កើតឲ្យច្រើនវីដេអូដើម្បីយកទៅធ្វើជាមេតិកាផុសនៅលើបណ្ដាញសង្គមណាមួយបាទឥឡូវយើងបាន2វីដេអូយើងទៅមើលការណែនាំបន្ទាប់ទៀតយើងចូលដល់ជំហានទី5គឺការបង្កើតភ្លេងបាទចឹងគេឲ្យយើងចូលទៅកាន់ website Pixabay ដើម្បីទៅយកភ្លេងឬក៏សំឡេងបាទចឹងអ្នកនរគ្នាមើល link នេះយើងអាច select link នឹងបានហើយធ្វើការ copy មកបាទ Ctrl C មកតទៅទៀតយើងទៅកាន់ Google Chrome ធ្វើការបើក tab ថ្មីមួយទៀត Ctrl V ឬក៏ mouse តាមយកពាក្យថា path ហើយ enter មកបើសិនអ្នកនរគ្នាចង់ search ក៏បានដែរបាទ search មក pixabay.com បាទសួរទេចឹងដូចគ្នាចឹងបន្តទៀតអ្នកនរគ្នាចុចពាក្យថា login នេះហើយធ្វើការបាទ continue ជាមួយ Google Chrome បាទ Google account អញ្ចឹងយក account របស់យើងមកយកពាក្យថា continue អញ្ចឹងរងចាំបន្តិចបាទ continue ជាមួយ Chrome continue ទៀតបាទសូមរងចាំបន្តិចយើងយកពាក្យថា sign up បាទយកពាក្យ sign up មុនហ្នឹងយកពាក្យ login ខុសហើយដោយសារយើងអត់ទាន់បានបង្កើត account នេះអញ្ចឹងយកពាក្យ sign up បាទអញ្ចឹងបានហើយនេះបាន account មួយបាទបន្តទៀតអ្នកនរគ្នាទៅរកជាប្រភេទសលេងអញ្ចឹងប្រភេទនេះគឺមានប្រភេទរូបភាពដែរបាទមានវីដេអូមានអីដែរអញ្ចឹងអ្នកនរគ្នាមកមើលកន្លែងនេះគេដាក់ថា sound effect បាទចុចលើ sound effect ហ្នឹងមកបន្តទៀតអ្នកនរគ្នា search កន្លែងនេះគឺ search ពាក្យថា bird បាទ bird B I O D S បាទបាក់សីរបស់យើងហ្នឹងបើសិនអ្នកនរគ្នាពិបាកសរសេរអាចទឹកអាច translate បានបើសិនពិបាកសរសេរអង់គ្លេសបាទនេះ copy ពាក្យសត្វបាក់សីនេះទៅកាន់ Google Translate មកខ្ញុំសូមឧទាហរណ៍បង្ហាញតិចចុះអ្នកនរគ្នា search នៅលើ Chrome មក KH 2ENG បាទតទៅទៀតចុចលើ Google Translate លើនេះហើយ Ctrl V មកវាទៅសេខុសបាទសត្វស្អីកន្លែងនេះយកខ្មែរទៅជាអង់គ្លេសបាទអញ្ចឹងវាចេញ bird មកហើយបាទអញ្ចឹងខ្ញុំសូមបិទវាវិញអញ្ចឹងយក bird ហើយ enter មកបាទអញ្ចឹងយើងនឹងមានសំឡេងជាប្រភេទបាក់សីសំឡេងជាច្រើនដើម្បីយើងទុកវាទៅកាត់តជាវីដេអូឲ្យស្អាតមានទាំងវីដេអូហ្នឹងមានទាំងចលនាមានទាំងសំឡេងអញ្ចឹងខ្ញុំសូមបើកសំឡេងបង្ហាញឲ្យអ្នកទាំងអស់គ្នាតិចមិនដឹងថាបើកទៅស្ដាប់ឮអត់អញ្ចឹងខ្ញុំនឹងចាក់ឲ្យអ្នកទាំងអស់គ្នាស្ដាប់អញ្ចឹងយើងឆ្លាញ់មួយដែរគឺយើង download យកមួយហ្នឹងមកបាទខ្ញុំសូមបិទសលេងម៉ាស៊ីនបន្តិចអញ្ចឹងបើសិនអ្នកនរគ្នាពេញចិត្តឧទាហរណ៍ថាខ្ញុំពេញចិត្តសលេងមួយនេះមួយបាទយើងចុចកន្លែងនេះដាក់ download បាទអញ្ចឹងវាចេញបែបហ្នឹងប៉ុន្តែវា download ចូលម៉ាស៊ីនកុំព្យូទ័រយើងហើយយើងខ្វាយមកបាទឥឡូវខ្ញុំពេញចិត្តមួយទៀតចុះបាទមួយនេះខ្ញុំ download ទៀតបាទអញ្ចឹងវារត់ចូលទៅកាន់ម៉ាស៊ីនកុំព្យូទ័ររបស់យើងឥឡូវខ្ញុំធ្វើការទៅមើលកិច្ចការដែលខ្ញុំបានធ្វើទាំងអស់បាទ
ឥឡូវនេះយើងទៅមើលការណែនាំសិនអញ្ចឹងយើងដល់ជំហានទី5នេះគឺយើងចប់អស់ហើយបាទនៅសល់តែជំហានចុងក្រោយគឺការផ្គុំទៅជាវីដេអូបាទអញ្ចឹងខ្ញុំមើលកន្លែង download អញ្ចឹងអានេះគឺជាសំឡេងបាទនេះគឺជារូបភាពខ្ញុំរកមើលវីដេអូសិនបាទនេះជាវីដេអូបាទអញ្ចឹងយើងបាន generate មកពីវីដេអូវីដេអូទី1វីដេអូទី2បាទអញ្ចឹងខ្ញុំធ្វើការរៀបចំឲ្យស្អាតសិនបាទខ្ញុំធ្វើការយករបស់ដែលខ្ញុំបានបង្កើតមកដើម្បីស្រួលទៅកាត់បាទអញ្ចឹងខ្ញុំធ្វើការ select លើវីដេអូរបស់ខ្ញុំមួយខ្ញុំចុច control ឲ្យជាប់នៅលើ keyboard បាទហើយចុច control ឲ្យជាប់នៅលើ keyboard ទៀតបាទចុចទៀតអញ្ចឹងខ្ញុំ copy ទាំងអស់ហ្នឹង mouse ស្ដាំធ្វើការ copy ខ្ញុំទៅកាន់វីដេអូនេះហើយ mouse ស្ដាំខ្ញុំបង្កើត folder មួយបាទយកពាក្យថា new folder ហើយខ្ញុំដាក់ថា bird AI enter ហើយខ្ញុំចុចបើកលើ folder ហ្នឹងមកស្ដាំយកពាក្យថា path ដើម្បីមានន័យថាកញ្ចប់កិច្ចការរបស់យើងមានប៉ុណ្ណឹងដើម្បីយើងងាយស្រួលយកទៅកាត់វីដេអូកិច្ចការរបស់យើងទាំងអស់នៅក្នុង folder bird AI ហ្នឹងអញ្ចឹងឥឡូវនេះយើងនឹងបន្តទៅដល់ជំហានទី6គឺការកាត់តទៅជាវីដេអូបាទឥឡូវយើងមកមើលក្នុងជំហានទី6នេះចំពោះការកាត់តវីដេអូបើសិនបើអ្នកទាំងអស់គ្នាអត់ទាន់មានកម្មវិធី CapCut សូមតម្លើងកម្មវិធី CapCut នៅលើកុំព្យូទ័ររបស់យើងអញ្ចឹងក្នុងនេះខ្ញុំបានដាក់ link ជូនឲ្យអ្នកនរគ្នាអាច click ទៅលើ link ហ្នឹងហើយ download វាមកបាទអញ្ចឹងខ្ញុំបានធ្វើការកាត់តវីដេអូនេះគឺនៅក្នុងកុំព្យូទ័រមួយទៀតដោយសារកុំព្យូទ័រមុនគឺអត់មានកម្មវិធី CapCut នេះវា spec នៅសល់តិចពេកអញ្ចឹងអ្នកនរគ្នាធ្វើការបើកទៅកាន់កម្មវិធី CapCut ហើយបង្កើតnew project មកបន្ទាប់មកទៀតយើងធ្វើការចុច import នេះបាទអញ្ចឹង import ហ្នឹងមុននឹង import ហ្នឹងអ្នកនរគ្នាមកមើលកន្លែង media នេះបាទអញ្ចឹងយើងយកកន្លែង media បាទនេះ media អញ្ចឹងយកពាក្យថា import បន្ទាប់ទៀតយើងទៅយកវីដេអូរបស់យើងបាទខ្ញុំបានបង្កើតជា folder bird AI នេះយើងចុចបើកលើវាមកបន្ទាប់ទៀតយើង select លើវាទាំងអស់មកចុច open នេះបាទអញ្ចឹងខ្ញុំសូមកាត់តវីដេអូទី1បាទនេះខ្ញុំសូមទាញមកយើងទាញឲ្យជាប់មកអ្នកគ្នាចុចទាញឲ្យជាប់មកបាទបន្ទាប់ទៀតយើងអាច preview បានរងចាំបន្តិចព្រោះបើវីដេអូយើងវាច្រើននៅក្នុងកម្មវិធី CapCut ហ្នឹងវារៀង slow បន្តិចបាទបន្ទាប់ទៀតខ្ញុំ preview អញ្ចឹងជំហានបន្ទាប់ដែលយើងត្រូវធ្វើគឺយើងត្រូវកាត់ភ្លេងបញ្ចូលបាទអញ្ចឹងភ្លេងខ្ញុំបាន download មក2ហើយខ្ញុំអត់ទាន់បានស្ដាប់ថាភ្លេងហ្នឹងមិនទេដោយសារពេលខ្ញុំ record ទៅគឺស្ដាប់អត់កើតប៉ុន្តែអ្នកនរគ្នាអាចនឹងស្ដាប់បានហើយបាទអញ្ចឹងយើងដូចគ្នាយើងទាញភ្លេងនេះមកដាក់ក្រោមនេះមកបាទអញ្ចឹងភ្លេងនេះគឺគេមានរយៈពេលវែងអញ្ចឹងយើងត្រូវកាត់ចោលបាទអញ្ចឹងយើង select លើភ្លេងនេះបាទ select លើភ្លេងហ្នឹងមកសូមរងចាំបន្តិចបាទខ្ញុំ select លើភ្លេងមួយនេះអញ្ចឹងយើងដាក់មកបើយើងចុចលើភ្លេងនេះបន្ទាប់មកទៀតខ្ញុំត្រូវការសេរីបន្ថយបន្តិចដើម្បីខ្លាចជាប់ copyright អញ្ចឹងយើងបន្ថយសលេងបន្តិចមកនេះយើងទាញបន្ថយមកកន្លែង volume នេះបាទតទៅទៀតយើងយកកន្លែង voice changer អញ្ចឹងកន្លែងនេះយើងយក voice character អញ្ចឹងដោយសារកន្លែងនេះវាសុទ្ធតែជារបស់ pro មានន័យថាត្រូវបង់លុយបានប្រើបានអញ្ចឹងអ្នកនរគ្នាមកមើលកន្លែង speed នេះវិញតទៅទៀតយើងអាចបន្ថែមល្បឿនភ្លេងបន្តិចបាទហើយកន្លែងនេះយើងបើកវាមកដើម្បីវាឆេងទៅជាទម្រង់ថ្មីមួយទៀតបាទអញ្ចឹងខ្ញុំធ្វើតែប៉ុណ្ណឹងទេអញ្ចឹងបន្ទាប់ទៀតអ្នកនរគ្នាអាចមើល cursor នេះយើងទាញដាក់កន្លែងនេះមកទាញធំវីដេអូហ្នឹងណាមានន័យយើងកាត់ធំហ្នឹងអញ្ចឹងអ្នកនរគ្នាអាចធ្វើការនេះចុចអាពីរនេះឬក៏ចុច control B បាទអញ្ចឹងយើងអាចលុបអាចុងកន្ទុយនេះចោលយើងចុចប៊ូតុង delete នៅលើ keyboard មកអញ្ចឹងសាច់វីដេអូគឺបានបែបហ្នឹងអញ្ចឹងខ្ញុំនឹង preview ឲ្យអ្នកនរគ្នាមើលខ្ញុំនឹងបើកសលេងហ្នឹងអ
chẳng nó pe preview nó là cam thì khép khát về riêng tệ ai ở đôi chương export tranh màu vậy bạn chẳng trong preview phần năng sẵn và tôi bị ban phần năng ấy bạn cứ anh ấy cứ smart cái này ở ấy bạn nào cái này cho biệt thà export bạn export và tôi tiết cái lại ní cứ một file bảo dưỡng xong chi dương tặng một file là ngày nắng ghi chỉ keyword mỗi đài bạn tầm bấy nó về để dương upload cho YouTube tới ở vì mình ráng ở vì load sạch chết từ nệm mới cho nào trước trong đã tha bớt tìm mùi bạn tôi tiết cái lại ní cứ export từ bạn export to export từ nào vậy đừng chơi cái lại ní máu chứ từ đó ti tăng file là dương trong export video đang chưa thật đạt chắc trong mà lại bật AI này đã đá hay trong mouse 8 đầu tiên em dú trong cho biệt thành dú trong bậc cao phụ đỡ thay mùi nó lên nè xong rồi cho một tích ở về đến slow một tích chẳng mouse 8 sẽ thay dù biệt thành dú dù biệt thá phụ đỡ đầu tiên nhọc đã tha video bạn chẳng dừng đã cái bài này nắng bạn đầu tiên trong cho bằng lửa nắng mới cho bị tha select phụ đỡ chứ trong cái lại đi resolution nghe phim cho bạn dừng trong export cùng đặt màn bạn trong do thu khế bạn đầu tiên dừng cho export mà export và nó cứ ba này dừng ai cancel lại nick vàng chó đầu tiên dừng thôi ca trong thôi ca lục anh đi cho môi sần bạn lục cho sẵn trong trên bê tông delete và trong tất cả to video TP chẳng dừng tiền video đi máu chẳng dừng trong tiền nhập lên môi tiết bạn tiền với máu cho bạn đang ta sẽ lấy với bạn nào thế tổng tiết dừng một đau trong lời trong khỏi đi chứ nào khi anh mơ rồi lột sẽ nhá vì này có thể phải con sẽ lấy những vì trọng đâm lư vì nạ tới điểm chứ thì họ thấy dương ở trong bán xử lý và nắng dương trong bán xử lý vì ní tờ vậy chứ dương cho cái lại nắng bạn cho vô cái lại ní đưa con control bí đầu tiên dương cho xử lý lừa một đấy hai dương delete mà bạn chứ dương tia nhà này máu bạn chơi click cái chuột chặt tiền mà một mà chứ cái lại đi đưa khi dương cắt thầm video nắng bạn cho bạn đằng máu đầu tiên dương lộn mà chứ dương ban phần đằng chứ xong thôi ca xử lý lừa xử lý đấy tức là basic đi hãy thôi cá và thôi xử lý những tích có mọi đôi đào một kể hãy giúp biệt là speed đấy hay cái lại đi đã speed ở riêng lượn tích hay cái lại đi bao nhiêu mà chứng ở riêng khó kiên tịnh tôi biết khó vì và thôiแบบนั้นchứ ở đấy nhưng ai chấp tiền với bạn thì bạn tiền smart máu phần nặng tập tiếp trong thôi cá xử lý việc ở đây có bài xử lý các bạn này cho bị export đến máu được một chứ cái lại đi trong đã thá bởi TP hay ti tăng ní vì chạm vô ti tăng để dương sale chạm vì một nắng bạn đi chia ti tăng để dương bán sale video một nắng bị select phụ đã đá chứ như do thu khay đã đá hay cho bị export mà chứ dương export tới cứ chụp chạy vậy bạn chẳng phần nắng của tôm tiếc trong bật cam thì khép khát chó tại sao trong ban thôi cái ca rủi đỏ ấy chứ không phải 10 tiệm máu chẳng là lấy trong thôi ca từ preview mình đã tao mơ video để trong ban cạnh này chẳng trong xong bằng xử lý dẫn chẳng dương do cái lại ti tăng để dương bạn đã nâng cứ trong bởi AI ní hay để phụ trợ video này chẳng miền pi video chẳng dương bằng tầng pi ní chỉ video tìm mùi chứ trong tập bao video TP chân ở video nó dần nạt đáy nè tao khi ai đập 10 tam lần từ bạn chân ca phơ bỏ dưới cứ từ tụ bàn chụp chạy ấy
ចឹងអ្នកនរគ្នាអាចអនុវត្តបានហើយមានចំណុចណាដែលត្រូវសួរអាច comment សួរបានចឹងខ្ញុំនឹងដាក់ script ការណែនាំនេះនៅខាងក្រោម description នៃវីដេអូឬក៏នៅក្នុង comment បាទចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាអនុវត្តទៅជោគជ័យព្រោះគោលបំណងខ្ញុំចង់ឲ្យអ្នកនរគ្នាអនុវត្តទៅជោគជ័យចឹងមុននឹងបញ្ចប់វីដេអូនេះសូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងឬក៏ share វីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកដើម្បីគាត់អាចចេះធ្វើដែរជួបគ្នានៅវីដេអូក្រោយហើយជួបគ្នាខ្ញុំនឹងជ្រើសរើសអ្នកដែលមានឱកាសចូលរួមក្នុង group premium របស់ខ្ញុំតែឥតគិតថ្លៃបាទសូមអរគុណច្រើន